បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទជាងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹង website ថ្មីមួយទៀតហើយដែល website មួយនេះគឺយើងអាចធ្វើការ mining ជាប្រភេទ TRX ឬក៏ Tron Coin បាទជាងសម្រាប់បងប្អូនដែលជាអ្នកនិយមចូលចិត្តរកលុយនៅលើ online ជាពិសេសលើការវិនិយោគឬលើ website បងប្អូនក៏ជាស្គាល់ហើយប្រភេទ TRXហើយវាទើបតែនឹងឡើងទីផ្សារហើយតម្លៃវាក្នុងសម័យបច្ចុប្បន្ននេះគឺក្នុង10កាក់គឺស្មើនឹង90សេនបាទអញ្ចឹងចំពោះប្រភេទកាក់ទាំងអស់ហ្នឹងជាទូទៅគឺវាឡើងចុះបាទវាអត់ទៀងទេបាទអញ្ចឹងបើសិនជាយើងមានទិញបានច្រើនហើយយើងមានសំណាងនៅពេលកាក់ឡើងយើងអាចលក់ទៅបានថ្លៃបាទអញ្ចឹងប្រភេទកាក់អស់ហ្នឹងគឺវាឡើងចុះដូចប្រភេទកាក់ Bitcoin នេះគ្នាដែរបាទអញ្ចឹងបងប្អូនអាចធ្វើការសន្សំវាទុកទៅបាទប្រភេទកាក់ TRX នេះក៏វាមានតម្លៃគួរសមដែរក្នុងសម័យបច្ចុប្បន្ននេះហើយសម្រាប់ថ្ងៃនេះគឺខ្ញុំលើកយក website ថ្មីមួយទៀតហើយដែលជា website ដែលយើងអាចធ្វើការ mining ជាប្រភេទកាក់ TRX ដូចគ្នាដូច website មុនអញ្ចឹងបាទ website នេះគឺនៅពេលយើងចុះឈ្មោះដំបូងគឺយើងនឹងទទួលបានចំនួន 2,000 TRX នៅក្នុង balance របស់យើងប៉ុន្តែចំនួន 2,000 TRX នេះគឺយើងមិនអាចដកចេញមកបានទេបាទតោះតែយើងអាចដាក់លុយដើម្បីដំណើរការម៉ាស៊ីនរបស់យើងទើបយើងអាចធ្វើការដកបានជារាល់ថ្ងៃបាទអញ្ចឹងគឺការដំណើរការម៉ាស៊ីនគឺយើងចាប់ផ្ដើមពី 5 TRX ឡើងទៅបាទអញ្ចឹងបងប្អូនដាក់ 5 TRX គឺបងប្អូនទទួលបានចំនួន2% កន្លះជារៀងរាល់ថ្ងៃគឺស្មើនឹងប្រាក់ដើមរបស់យើងដែលយើងដាក់ឧទាហរណ៍បងប្អូនដាក់50សេនសន្ទុះ50 TRX គឺបងប្អូនទទួលបាន 2% កន្លះឬក៏ស្មើនឹង2រុកកន្លះបាទជារៀងរាល់ថ្ងៃហើយ website នេះយើងដាក់ទៅយើងលេងប្រហែលជា10ថ្ងៃគឺយើងនឹងអាចទទួលបានផលប្រាក់ដើមរបស់យើងមកវិញហើយបាទអញ្ចឹងសរុបប្រមាណគឺយើងទទួលបានផលចំណេញបាទ website នេះវាដើរបានយូរគឺយើងទទួលបានផលចំណេញរៀងរាល់ថ្ងៃបាទអញ្ចឹងមុនឈានចូលការដាក់លុយវិនិយោគគឺខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាចំពោះ website គឺវាអត់ទៀងទេ website ខ្លះគឺវាល្អវាអាចដើរបានយូរហើយ website ខ្លះទៅគឺវាអាចនឹងឆាប់ scam ទៅវិញទៅអញ្ចឹងចំពោះបងប្អូនដែលរកលុយតាម website បងប្អូនត្រូវតែមានទំនួលខុសត្រូវលើខ្លួនឯងព្រោះថាអត់មានអ្នកធានាខុសត្រូវក្នុងការវិនិយោគជាមួយ website ទេបាទអញ្ចឹងដូចខ្ញុំធ្លាប់និយាយច្រើនដងហើយថា website គឺគ្មានអ្នកទទួលខុសត្រូវឲ្យទេមុននឹងដាក់លុយវិនិយោគតែជាច្រើនគឺបងប្អូនអាចគិតឲ្យមកចាត់ដោយខ្លួនឯងបាទសម្រាប់ខ្ញុំគឺខ្ញុំធ្លាប់លេងជាមួយ website ច្រើនហើយខ្ញុំអត់មានបញ្ហាទេបាទអញ្ចឹងវាមានខាតមានចំណេញអញ្ចឹងទៅបាទជាសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រកលុយជាមួយ website នេះបងប្អូនតាមដានទស្សនារបស់ខ្ញុំតាមដានរហូតដល់ចប់នៅបងប្អូននឹងដឹងពីវិធីការចុះឈ្មោះដើម្បីរកលុយជាមួយ website នេះហើយបាទឥឡូវដើម្បីក៏ហាត់ពេលយូរយើងចូលទៅមើលពីវិធីការចុះឈ្មោះជាមួយ website នេះដើម្បីយើងធ្វើការ invest ឬក៏វិនិយោគជាមួយវាទាំងអស់គ្នាបាទចំណុចជំហានដំបូងដើម្បីចុះឈ្មោះជាមួយនឹង website នេះបានសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទបងប្អូនទាំងអស់គ្នានឹងឃើញសញ្ញាព្រុយនេះមួយបាទចាំបងប្អូនគ្រាន់តែចុចលើវាមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចាំបងប្អូនឃើញខាងក្រោមនេះគឺខ្ញុំនឹងដាក់ថាចុចលើ link ដើម្បីធ្វើការចុះឈ្មោះបាទចាំបងប្អូនឃើញ link ប៉ុស KQ ខាងក្រោមហ្នឹងបងប្អូនចុចលើវាមកគឺវានាំបងប្អូនទាំងអស់គ្នាចូលទៅដល់ក្នុងទម្រង់ដំបូងនៃ website នេះតែម្ដងបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចនៅលីងរបស់ខ្ញុំគឺវានាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះចាំមកដល់ទម្រង់បែបនេះគឺបងប្អូនឃើញខាងលើនេះខាងក្រោមនេះមានទម្រង់ពីរទី1គេដាក់ថា register ហើយទី2គេដាក់ថា back login បាទអញ្ចឹង back login នេះគឺសម្រាប់តែបងប្អូនដែលមាន account រួចហើយតែប៉ុណ្ណោះហើយសម្រាប់បងប្អូនដែលអត់ទាន់មានទេយើងត្រូវធ្វើការបង្កើត account ជាមុនសិនចុះដើម្បីបង្កើត account បានគឺទាមទារយើងមានលេខទូរស័ព្ទដៃមួយដែលដំណើរការក្នុងស្រុកខ្មែររបស់យើងអញ្ចឹងលេខទូរស័ព្ទដៃបងប្អូនប្រើប្រព័ន្ធនេះក៏បានដែរឧទាហរណ៍ថា012បាទខ្ញុំវាយមក012អញ្ចឹងទៅបន្ទាប់មកគឺ6ខ្ទង់ចុងក្រោយឧទាហរណ៍ទៅគឺ123456អញ្ចឹងទៅបងប្អូនបើជាប់គ្នាអញ្ចឹងមកមិនចាំបាច់ដកឃ្លាទេបាទបើដកឃ្លាវាអត់ឲ្យទេបាទអញ្ចឹងពេលបងប្អូនធ្វើការវាយលេខទូរស័ព្ទរបស់យើងហើយយើងចូលមកដល់ចំណុច password បាទ password គឺយើងបង្កើតដោយខ្លួនឯង password គឺយើងបង្កើតដោយផ្ដើមដោយអក្សរបន្ទាប់មកគឺលេខយើងដាក់ទីទៅបើឧទាហរណ៍ថាឈ្មោះខ្ញុំបាទ Dara អញ្ចឹងទៅខ្ញុំដាក់ការ៉េ1អញ្ចឹងទៅបាទអញ្ចឹងគ្រាន់តែឧទាហរណ៍ទេបងប្អូនដាក់អញ្ចឹងទៅហើយខាងក្រោមទៀតបងប្អូនអាចបង្កើតជា password សម្រាប់ធ្វើការដកលុយអញ្ចឹង password ទាំងពីរបងប្អូនអាចដាក់ដូចគ្នាក៏បានដែរបាទអញ្ចឹងបើបងប្អូនអត់គ្នាខ្លាចយើងពិបាកអត់ចាំបងប្អូនយកប៊ិចមកកត់មកព្រោះថា password កន្លែងនេះវាអត់ឲ្យយើងមើលទេហើយ password ហ្នឹងគឺយើងបង្កើតដោយខ្លួនឯងអញ្ចឹងបងប្អូនអាចដាក់ password ទាំងពីរដូចគ្នាមកហើយ password ខាងក្រោមនេះគឺនៅពេលយើងដកលុយគឺយើងត្រូវតែបំពេញវាដើម្បីយើងអាចធ្វើការដកលុយបានបាទអញ្ចឹងចំពោះការបំពេញទម្រង់គឺអត់ច្រើនទេមានតែប៉ុណ្្នឹងទេបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញទម្រង់បែបនេះរាល់ហើយបងប្អូនអាចចុចលើពីថា register នេះមកបាទបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះរួចរាល់អស់ហើយគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់បែបនេះចាំមកដល់កន្លែងនេះបងប្អូនក្លែកមើលខាងក្រោមនេះគេដាក់ពាក្យថា self password បាទអញ្ចឹងកន្លែងនេះបងប្អូនចុចលើពាក្យថា self នេះមកនៅពេលយើងចូលមកលើក្រោយយើងមិនចាំបាច់វាបញ្ចូលលេខទូរស័ព្ទឬក៏ password យើងទៀតទេគឺវានឹងឲ្យយើងធ្វើការ login auto តែម្ដងបាទអញ្ចឹងកន្លែងបងប្អូនចុចលើពាក្យថា self នេះមកហើយបងប្អូនបន្ទាប់ពី self ហើយបងប្អូនចុចលើពាក្យថា open នេះមកដើម្បីយើងចូលទៅក្នុងទម្រង់ដើមនៃ website របស់យើងតែម្ដង
អញ្ចឹងឃើញថានៅពេលនេះយើងបានចូលមកដល់ក្នុង website របស់យើងហើយបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលប្រើប្រាស់ប្រព័ន្ធ Android ឬជា Samsung Oppo Vivo បាទទូរស័ព្ទដែលដំណើរការដោយ Android យើងអាចចូលមកកន្លែងនេះខាងលើនេះយើងចុចលើសញ្ញាត្រី3នេះមកបន្ទាប់ទៀតបងប្អូននឹងឃើញកន្លែងនេះក៏ដាក់ពាក្យថា Add to Home Screen បាទអញ្ចឹងចំពោះទូរស័ព្ទ Samsung យើងអាចចុចឡើងនឹងបានប៉ុន្តែប្រព័ន្ធ iPhone ខ្ញុំមិនដឹងថាប្រើឡើងនឹងបានអត់ទេព្រោះខ្ញុំមិនដែលប្រើ iPhone ផងបាទអញ្ចឹងបងប្អូនអាចចុចឡើងនឹងមកដើម្បី add website នេះចូលទៅលើទំព័រដើមឬក៏ទៅលើអេក្រង់ទូរស័ព្ទរបស់យើងតែម្ដងបាទបងប្អូនជួយលើកទៅថា add ទៀតមកបន្តទៀតបងប្អូនជួយលើកទៅថា add មកគឺ website នេះគឺវានឹង load ទៅលើអេក្រង់ទូរស័ព្ទដៃរបស់យើងតែម្ដងបាទចុងបងប្អូនចេញទៅវិញមកបងប្អូននឹងឃើញបាទបងឃើញឡើយនេះគឺ WKUSER ហ្នឹងគឺជា website ហ្នឹងហើយចុងបងប្អូនចុចលើវាមកបាទគឺវានឹងនាំយើងចូលមកដល់ក្នុង website នេះ auto តែម្ដងយើងមិនចាំបាច់ login ម្ដងទៀតទេព្រោះថាយើងបានសាវរួចរាល់អស់ហើយបាទឥឡូវយើងចូលមកដល់ចំណុចសំខាន់គឺការរកលុយជាមួយវាបាទចឹងដើម្បីរកលុយជាមួយវាបានគឺទាមទារបងប្អូនទាំងអស់គ្នាដាក់ទឹកប្រាក់ចំនួន 5TRX ដើម្បីដំណើរការម៉ាស៊ីនរបស់យើងជាមុនសិនបាទចឹង 5TRX វាច្រើនទេព្រោះថាវាអត់ដល់1ដុល្លារទេបាទចឹងសង្ឃឹមណែនាំបងប្អូនទាំងអស់គ្នាអាចដាក់ 10TRX ទៅព្រោះថា 10TRX គឺតម្លៃវាប្រហែលជា90សេនទេវាដល់1ដុល្លារទេបាទបើយើងយកទៅញ៉ាំកាហ្វេក៏អស់ដែរប៉ុន្តែបើយើង trade យើងអាចបានផលចំណេញពីវាមកវិញបន្តិចម្ដងបាទជាការសន្សំនិយាយទៅការរកលុយតាម online គឺជាការសន្សំបងប្អូនសន្សំពី website នេះបន្តិចទៅនោះបន្តិចទៅវាអាចធ្វើយើងកើនលុយយើងផងដែរបាទអញ្ចឹងដើម្បីយើងដាក់លុយចូលលេងបានដំណើរការម៉ាស៊ីនរបស់យើងបងប្អូនចូលមកកន្លែងនេះចុចលើពាក្យថា recheck នេះមកបាទចុចលើពាក្យថា recheck នេះមកបាទចាំមកដល់កន្លែងនេះបងប្អូនឃើញមាន2ទម្រង់បាទអញ្ចឹងបងប្អូនទម្រង់ទី1គឺការ transfer to basic account មានន័យថាជាទម្រង់នៃការដាក់លុយដើម្បីវិនិយោគប៉ុន្តែជាទទួលបានទឹកប្រាក់ជារាល់ថ្ងៃអញ្ចឹងទម្រង់ទី2គឺការ invest account មានន័យថាបងប្អូនដាក់លុយដើម្បីវិនិយោគដូចគ្នាប៉ុន្តែបងប្អូនកំណត់ថ្ងៃដើម្បីអាចយើងអាចធ្វើការដកលុយបានអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូននៅចូលឡើង transfer to invest account បាទគឺវាឲ្យយើងយកកបលុយដូចគ្នាប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនគឺបងប្អូនអាចចូលឡើងនេះបងប្អូនចូលសំទោសចូលម្ដងទៀតបងប្អូនចូលឡើង recheck ហើយបងប្អូនឃើញឡើងនេះបងប្អូនជ្រើសឡើងនេះមកបងប្អូនដាក់ពាក្យ transfer to basic account មកកន្លែងនេះគឺយើងអាចដកលុយបានរាល់ថ្ងៃណាបាទអញ្ចឹងបងប្អូនចូលឡើងនេះមកយើងចុចទៅលើវាបន្ទាប់មកទៀតបងប្អូនឃើញជាមួយនឹងនេះ password បាទសំទោសជាមួយនឹង address នៃ TOC នេះថា address នៃ TOC ហ្នឹងបងប្អូនចុចលើពាក្យថា copy មកបន្ទាប់ទៀតយើងចូលទៅ pass វានៅក្នុងកាបូបលុយ Binance ក៏បាន Trust Wallet ក៏បានដើម្បីយើងអាចធ្វើការដកលុយបានអញ្ចឹងកន្លែងហ្នឹងខ្ញុំសូមបងប្អូនទាំងអស់គ្នាកុំមានការយល់ច្រឡំបាទគឺយើងអាចដកលុយបានដូចគ្នាប៉ុន្តែទី1គឺជាទម្រង់នៃការដកលុយជារៀងរាល់ថ្ងៃទម្រង់ទី2គឺការ invest invest គឺយើងកំណត់ថ្ងៃបាទ invest បងប្អូនឃើញកន្លែងខាងក្រោមនេះគឺនៅកណ្ដាលគេកន្លែង invest បងប្អូនចុចលើវាមកបងប្អូននឹងឃើញហើយយើងអាចធ្វើការដកលុយជារៀងរាល់ដូចជា10ថ្ងៃម្ដងគឺយើងទទួលបានចំនួន 2.3% បើបងប្អូនចង់ដក45ថ្ងៃបងប្អូនទទួលបានចំនួន4.8% បាទអញ្ចឹងកន្លែងហ្នឹងគឺដូចគ្នាអញ្ចឹងឥឡូវគឺអត់ខុសគ្នាទេប៉ុន្តែបើបងប្អូនចង់ដកលុយរាល់ថ្ងៃបងប្អូនចូលកន្លែងនេះមកបាទសូមសារទៀតបងប្អូនចូលកន្លែងពាក្យថា transfer to basic account នេះមកគឺយើងអាចដកលុយបានរាល់ថ្ងៃហើយបាទឥឡូវទៅពេលយើងបន្តពីយើង copy ហើយបាទកន្លែងហ្នឹងបាទបងប្អូនយល់បងប្អូនអាចឆាមសួរខ្ញុំបានយើង copy ហើយបងប្អូនអាចយកទៅផាសនៅក្នុងប្រព័ន្ធលុយ Binance ដើម្បីយើងវេលុយចូលមកក្នុង website នេះទៅពេលបងប្អូនទាំងអស់គ្នា copy address ចេញពី website អំបញ្ញមិញរាល់អស់ហើយបងប្អូនត្រូវតែយក address ហ្នឹងយកមកដាក់នៅក្នុងប្រព័ន្ធលុយរបស់យើងដើម្បីយើងអាចធ្វើការដកលុយចេញពីប្រព័ន្ធលុយរបស់យើងទៅដាក់ក្នុង website នោះបានបាទអញ្ចឹងចំពោះប្រព័ន្ធលុយអាចមានជា Trust Wallet ឬក៏ Binance ដែលវាអាចសេះឬក៏ support ជាមួយនឹងកាធាអិចបាទអញ្ចឹងវាមានប្រព័ន្ធលុយច្រើនទៀតដែលយើងអាចបង្កើតជាកាធាអិចបានប៉ុន្តែខ្ញុំសូមបង្ហាញតែពីរទេឥឡូវយើងអាចចូលមកក្នុង Binance មកព្រោះខ្ញុំប្រើ Binance បាទចំណុចឡាយនេះខ្ញុំអាចធ្វើការ scan មានដៃមួយបាទយើង scan អញ្ចឹងមកបន្ទាប់មកទៀតយើងចូលមកក្នុងចំហៀនដំបងគឺមកចូលកន្លែង home នេះបាទ home ហ្នឹងអញ្ចឹងបន្ទាប់មកទៀតអ្វីបងប្អូនត្រូវធ្វើបងប្អូនចូលមកកន្លែង wallet នេះបាទ wallet នេះខាងស្ដាំដៃរបស់អស់បងប្អូនចុចលើវាបន្ទាប់មកទៀតគឺកាក់របស់ខ្ញុំខ្ញុំទុកក្នុង spot បាទអញ្ចឹងបងប្អូនឃើញហើយខ្ញុំមានកាក់ដូចជា BTC មានដូចជា BTT ឬក៏កាក់ផ្សេងទៀតបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនអាចចូលមកក្នុងកាក់ TRX របស់យើងមកបងប្អូនចុចលើវាបន្ទាប់មកទៀតវាមានពីរជម្រើសបងប្អូនមើលខាងក្រោមនេះវាមាន deposit និង withdraw បាទអញ្ចឹងអ្វីយើងត្រូវធ្វើគឺ deposit នេះគឺសម្រាប់ដាក់លុយចូលបាទមានន័យយើងចង់ដកលុយពី website ផ្សេងដាក់ចូលយើងអាចចុចឡើងថា deposit ទៅដើម្បីយក address ហ្នឹងទៅដាក់ក្នុង website ហ្នឹងបាទសម្រាប់បងប្អូនដែលចង់បាញ់លុយចេញបងប្អូនចុចលើពីថា withdrawal នេះបងប្អូនចុចលើវាមកបន្ទាប់មកទៀតបន្តតម្រង់បែបនេះគឺបងប្អូនឃើញឡើងនេះបងប្អូនចុចមកបងប្អូនចុចឡើងពាក្យថា long press to pass ហ្នឹងគឺយើងគេឲ្យយើងធ្វើការបំពេញជា address នៃកាក់ TRX ហ្នឹងហើយបាទអញ្ចឹង address ហ្នឹងគឺជា address យើង copy មិញហ្នឹងបងប្អូនចុចជាប់មកបាទសន្តោសបងប្អូនចុចជាប់មកបន្ទាប់មកទៀតវានឹងលោតពាក្យថា pass បាទលោតពាក្យ pass បងប្អូនចុចមកនេះគឺជា address របស់លុយអំបញ្ញមិញហ្នឹង
ើយបងប្អូនមើលខាងក្រោមបាទអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺចំនួនលុយដែលយើងចង់ដាក់បាទចឹងយើងចង់ដាក់ប្រមាណមេកខាងលើនេះគឺយើងចង់ដាក់ទាំងអស់ចឹងខ្ញុំចង់ដាក់វា100បាទ 100TX សិនបាទ 100TX នេះមកគេបាញ់ទៅបានតែ99ទេចឹងខ្ញុំដាក់វា101មកដើម្បីឲ្យវាគ្រប់ 100TX នៅក្នុង website តែម្ដងបាទចឹងបន្តបងប្អូនទាំងអស់គ្នាបំពេញចំនួនកាក់របស់យើងរួចរាល់ហើយបងប្អូនអាចចុចលុយថា withdrawal នេះមកបន្តមកទៀតបងប្អូនចុចលុយថា confirm មក confirmបាទចឹងមកដល់ចំណុចនេះវារៀងកន្លែងនេះគេបាំងទីហើយបាទចឹងកន្លែងនេះគឺខ្ញុំសូមធ្វើការបំពេញមួយទីសិនបាទកន្លែងនេះជាចំណុចមួយដែលខ្ញុំចូលចិត្តព្រោះថាវាមាន security ច្បាស់លាស់កន្លែងហ្នឹងគឺយើងអាចធ្វើការបំពេញជាមួយនឹង verify ជាមួយលេខទូរស័ព្ទ verify ជាមួយនឹង Gmail និង verify ជាមួយនឹង Google នេះ Google verify code នេះបាទចឹងកន្លែងយើងអាចធ្វើការបំពេញមកសម្រាប់បងប្អូនដែលប្រើបាយណាស់បងប្អូនដឹងហើយព្រោះគាត់យើងបំពេញហើយយើងចុចពីថា submit មកគឺកាក់ហ្នឹងគឺវាលោតចូលទៅក្នុង website របស់យើងតែម្ដងបាទបងប្អូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងបានធ្វើការបញ្ចូលទឹកប្រាក់មកក្នុង website នេះហើយបងប្អូនឃើញនៅកន្លែងនេះគឺវាលោតចំនួនទឹកប្រាក់គឺ2105 TOX បាទអញ្ចឹងមានន័យថានៅពេលនេះយើងបានបើកដំណើរការម៉ាស៊ីន mining នៅលើ website នេះហើយអញ្ចឹងបងប្អូនអាចធ្វើការដកលុយជារៀងរាល់ថ្ងៃពី website នេះបានតែម្ដងហើយនៅពេលបងប្អូនចង់ដកលុយបងប្អូនចូល line ចុចលើពាក្យថា withdraw នេះមកគឺវានឹងបង្ហាញបងប្អូនហើយបាទអញ្ចឹងនៅក្នុងមួយថ្ងៃគឺគេឲ្យយើងអាចធ្វើការដកបានចំនួន5បាទគឺ5 TOX គឺ limit របស់គេណា5 TOX នេះគឺសម្រាប់ចំនួនទឹកប្រាក់ខ្ញុំដាក់វិនិយោគចំនួន100 TOX ហ្នឹងបាទចុះ 100 TX ហ្នឹងសំដៅគឺគេឲ្យយើងមកវិញចំនួន 5% ជារៀងរាល់ថ្ងៃអញ្ចឹងមួយថ្ងៃយើងអាចដកបាន5រូបបាទ5 TX បាទអញ្ចឹងនេះគឺចំនួនដែលយើងចង់ដកណាយើងអាចដកបានជាលិខិតសាមីតទៅយើងអាចដកជារៀងរាល់ថ្ងៃហើយមួយទៀតគឺសម្រាប់បងប្អូនដែលចង់ធ្វើការ investment បាទ investment យើងអាចចូលមកកន្លែងនេះដូចគ្នាយើងចូលមកកន្លែង recheck បន្ទាប់មកទៀតបងប្អូនចូលកន្លែងពាក្យថា transfer to investment account បងប្អូនចុចលើវាហើយយើងយក link ហ្នឹងlink address ហ្នឹងទៅផាស់នៅក្នុងក្បုပ်លុយ Binance ដើម្បីដាក់លុយដូចបានដូចគ្នាបាទនៅពេលបងប្អូនដាក់លុយលុយរបស់យើងគឺវាអត់នៅលោតចូល line នេះទេលុយរបស់យើងគឺលោតចូល line invest នេះអញ្ចឹងបងប្អូនចូល line invest មកបាទអញ្ចឹងតែប៉ុន្តែខ្ញុំដាក់200រូបហើយខ្ញុំយក100រូបមកសាក់ invest ហើយ100រូបទៀតខ្ញុំដាក់សម្រាប់ដកលុយជារាល់ថ្ងៃបាទអញ្ចឹងកន្លែងនេះគឺការ invest ហ្នឹងគឺគេមានថ្ងៃចំនួនថ្ងៃរបស់គេបើសិនបងប្អូនអស់គ្នាដាក់10ថ្ងៃដែលយើងអាចដកលុយបានគឺយើងបានការប្រាក់វិញគឺចំនួន 2.3% បាទអញ្ចឹងចំពោះការ invest និងការដាក់លុយដើម្បីដកជារៀងរាល់ថ្ងៃគឺវាខុសគ្នាតិចតួចទេគឺមានន័យថាការ invest គឺគេកំណត់ចំនួនថ្ងៃដែលយើងអាចដកលុយបានប៉ុន្តែការដែលយើងដាក់ដកលុយប្រចាំថ្ងៃគឺយើងអាចដកលុយយើង mining រកលុយបានជារៀងរាល់ថ្ងៃអញ្ចឹងវាខុសគ្នាតិចតួចប៉ុណ្ណឹងទេប៉ុន្តែការ invest វាអានភាគរយយើងច្រើនតិចអញ្ចឹងណាបាទអញ្ចឹងខ្ញុំចង់យកចំនួន45ថ្ងៃនេះសម្រាប់ការដកលុយបានអញ្ចឹងយើងចុចលើពាក្យចុចកន្លែងនេះមកជួយលើម៉ាស៊ីនហ្នឹងមកបន្ទាប់មកទៀតបងប្អូនឃើញកន្លែងនេះហើយខ្ញុំមានចំនួន 100 TX ដែរអញ្ចឹងយើងអាចចុចទៅលើពាក្យថា participate in investment នេះមកចុចលើវាមកបន្ទាប់មកទៀតគឺយើងអាចធ្វើការ invest បានហើយកន្លែងនេះគេឲ្យយើងធ្វើការបំពេញជា password របស់យើងណាបងប្អូនចុចបំពេញ password មកអញ្ចឹងកន្លែងនេះខ្ញុំសូមធ្វើការបំពេញ password password ដែលយើងបានបង្កើតការពីវីដេអូមុនណាការពីដំបូងតាមទីណាសូមបញ្ជាក់បន្តិចសិនបាទចឹងនៅពេលបងប្អូនទាំងអស់គ្នាបំពេញ password ហើយបងប្អូនចុចទៅលើខាងក្រោមហ្នឹងគឺវានឹង load ឡើងនេះចឹងបងប្អូនចុចលើពាក្យថា remember មកមានតែយើងបានធ្វើការ investment ទៅលើម៉ាស៊ីនហ្នឹងរួចហើយយើងចូល line invest ម្ដងទៀតមកបងប្អូនឃើញម៉ាស៊ីនរបស់យើងគឺវាកំពុងតែ investment នៅកន្លែងហ្នឹងណាបាទនេះគឺជា invest list របស់យើងបាទបងប្អូនចូល line product list មកចុចមកសារទៀតមកគឺយើងបានធ្វើការ invest ជាមួយនឹងម៉ាស៊ីនរួចហើយបាទចឹងខ្ញុំសូមបកទៅវិញអញ្ចឹងចំពោះការលេងជាមួយ website ហ្នឹងគឺអត់ពិបាកទេអញ្ចឹងសម្រាប់បងប្អូនដែលអត់ចង់ពិបាកយល់វិញឆ្ងាយបងប្អូនអាចដាក់លុយនៅក្នុងម៉ាស៊ីននេះមកបាទបងប្អូនចូល line mine ក៏បានដែរចូល line mine មកបងប្អូនជួយលើកពាក្យថា deposit បន្តទៀតបងប្អូនជួយលើកពាក្យថា transfer to basic account មកគឺលុយដែលយើងដាក់គឺវានឹង load ចូលមកក្នុង balance របស់យើងតែម្ដងអញ្ចឹងយើងអាចដកលុយជារាល់ថ្ងៃដាក់100រូបគឺមួយថ្ងៃដកបានចំនួន5រូបទៅវិញបាទអញ្ចឹងគឺ 5% ជារាល់ថ្ងៃហើយយើងលេងបានប្រហែលជា10 20ថ្ងៃយើងអាចរួចខ្លួនហើយយើងអាចទទួលបានផលចំណេញពី website នេះវិញហើយហើយសម្រាប់បងប្អូនដែលចង់ណែនាំមិត្តភក្តិដើម្បីទទួលបាន commission បន្តបងប្អូនអាចចូលមកលាយពាក្យថា share នេះមកចុចលើពាក្យថា share បន្តមកទៀតបងប្អូនអាច copy link មកយកម្រាមដៃរបស់យើងចុច copy link កន្លែងនេះមកហើយយើងយក link ទៅណែនាំភក្តិរបស់យើងតាមបណ្ដាញសង្គមផ្សេងផ្សេងដូចជា Facebook Chat Messenger Telegram ឬក៏អ្វីក៏បានដែរដែលបងប្អូនមានដូច YouTube ចឹងទៅដើម្បីមិត្តភក្តិយើងគាត់ចុះឈ្មោះយើងទទួលបាន commission បន្ថែមពី website នេះបានដូចគ្នា
បាទចំពោះ website នេះគឺអត់មានអីច្រើនទេវាស្តៀងស្តៀងគ្នាជាមួយ website មុនដែរហើយសម្រាប់បងប្អូនដែលមានចម្ងល់ផ្សេងៗអាច comment ឬក៏អាច chat មកសួរខ្ញុំផ្ទាល់ក៏បានដែរ link Facebook ខ្ញុំដាក់នៅខាងក្រោមនេះផងដែរហើយសម្រាប់បងប្អូនដែលចង់វិនិយោគបន្ថែមបងប្អូនក៏អាចទិញកាក់ពីខ្ញុំបានផងដែរខ្ញុំបាទក៏មានលក់កាក់ TRX បានដូចគ្នាបាទចុះសម្រាប់វីដេអូនេះគឺខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងហើយសម្រាប់វីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការដកលុយចេញពី website នេះតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយក្រោយពី channel របស់ខ្ញុំសូមមេត្តាជួយ like subscribe និងចុចរូបដឹងដើម្បីទទួលបានវីដេអូក្រោយក្រោយពី channel របស់ខ្ញុំបាទអញ្ចឹងសូមអរគុណសូមគោរពលា